ទូការចាប់អារម្មណ៍សាជាថ្មីគណៈលោកជ័យមហាបាស្កាម្នាក់បានជួបប្រតិជនមុននេះកាលពីជាង40ឆ្នាំមុនគណៈប្រតិជនក៏បានមានសន្និការបែបនេះព្រមឹកពុកមកបងប្អូនបើយើងតាមវីដេអូមួយរបស់លោកជ័យអក្យមហាបាស្កាសាសនូបឋមធម្មរិទ្ធទូរទស្សន៍សៀងសក់ហឿងបានមានប្រសាសន៍ប្រកបដោយទឹកមុខសំភាយរីករាយ នឹងច្រះថ្លាជាខ្លាំងក្រោយពីបានជួបប្រដ័យជគុណធម្មវណៈវាសីចន្ទមុនីដែលកំពុងតែលបិលលបាញ់ខ្លាំងនឹងមានប្រជាប្រវត្តិស័តភ្លុកទឹកភ្លុកដីនាំគ្នាទៅកាន់ទីវត្តអារាមរបស់ប្រអង្គនៅក្នុងនោះលោកយាយមហាបาสកាសៀងសក흥បានមានប្រសាថារូបលោកយាយធ្លាប់ជួបប្រដ័យជគុណចន្ទមុនីតាំងពីជាង40ឆ្នាំមកហើយ កិត្តចាប់តាំងពីសម័យជំនះប៉ុលពតឆ្នាំ1970លោកយីក៏បានមានប្រសាសន៍បន្តទៀតថាលោកយីគំតែបានប្រដេជគុណច័ន្ទមณีជួយសង្គ្រោះទេគំអីលោកយីត្រូវប្រត់ប្រាស់ចោលកូនចៅជាទីស្រឡាញ់បាត់ទៅហើយក្រុងនោះដែរបើយើងមើលទៅលើវីដេអូដែលបានចែករំលែកនៅក្នុងបណ្ដាញសង្គមពីទឹកមុខរបស់ប្រដេជគុណច័ន្ទមณีវិញនៅពេលដែលលោកយីសៀងសក់ហឹងនិយាយដូចនេះប្រដេជគុណក៏មិនមានប្រតិកម្មចំទាស់អ្វីនោះឡើយហើយក្នុងនោះប្រដេជគុណហាក់យល់ស្របថា ព្រះដេចជគុណពិតជាបានឋិតនៅក្នុងហេតុការណ៍នោះពិតប្រាកដមែនរួចបានមានរេកាយកស្រប់ថាពិតជាខានបានជុគគ្នាយូរតាំងពីសម័យជំនះពលពុតពិតប្រាកដមែនបន្តតាមលើពីនេះលោកយាយមហោបាសិកាសៀងសុខហឿងក៏មានប្រសាសទៅកាន់ព្រះដេចជគុណដែរថាហេតុអ្វីបានជាមិនເຄີញនិមន្តទៅសួរសុខតុកលោកយាយពេលនោះព្រះដេចជគុណចន្ទមុនីក៏មានធរដេកាជាមួយនឹងប្រភ្យញ្ញញឹមញញែមថា ព្រះដេចគុនមិនបាននិមន្តទៅព្រោះរងចាំលោកជ័យមឹកសួរសក់ទៅវិញយ៉ាងណាមិញរឿងនេះបានធ្វើឲ្យមហាជុនមានការភ្ញាក់ផ្អើលមែនទែនព្រោះបើតាមដឹងពីការបញ្ជាពីមន្ត្រីធម្មការនៃសាសនាថាព្រះដេចគុនមានប្រជជនត្រឹមតែ28ប្រាសាទភាសាប៉ុណ្ណោះដូច្នេះតើព្រះដេចគុនអាចឋិតនៅក្នុងសម័យបរិបត្តិបានយ៉ាងដូចមិញទៅគណៈសម័យបរិបត្តិបានកន្លងហួសអស់រយៈពេលជាង30ឆ្នាំមកហើយនោះ បានប្រិមជ្ឈិតិគោរពរាប់អានបាននេះរឿងដែលកំពុងតែមានការចាប់អារម្មណ៍ថ្មីមួយទៀតពាក់ព័ន្ធទៅនឹងប្រជាជនចាន់មនីដែលលោកជ័យមហោបាសការសៀងសកហឿងដែលលោកជ័យបានមានប្រសាសន៍ថាបានជួបប្រជាជននឹងតាំងពីជាង40ឆ្នាំមុនមកម្ល៉េះពលគឺតាំងពីសម័យចំលះពលពតមកម្ល៉េះដែលកាលនេះធ្វើឲ្យប្រជាប្របរស័កក៏ដូចជាអ្នកលេខម្នាស់សង្គមមានការគិតក្នុងចិត្តថាប្រជាជនបើប៉တ်ទៅដូចនឹងការលើកឡើងខាងលើនេះមែនគឺមិនមែន មានអាយុ28ប្រើប្រសានោះទេអាចខ្ទងអាយុ60ទៅ70ប្រើប្រសាណោះបាទដូច្នេះក្នុងនោះក៏មានការចែកចែកវិញាចពពាន់ទៅនឹងរឿងប្រជជនរបស់ប្រជាជនម្ដងទៀតបាទ